ដងខ្មែរបងប្អូនបាទជួបគ្នាជាថ្មីម្ដងទៀតជាមួយហាងនេះដងរស់ស្គីមកបាទថ្ងៃនេះមានអ្វីជាថ្មីក្នុងវងនេះបាទនិយាយលុយលុយតែបាទអត់កលីបងបាទថ្ងៃនេះបងអ្នកមើល live ថ្ងៃនេះគឺថ្ងៃពិសេសបាទថ្ងៃពិសេសប្រចាំឆ្នាំហើយបងបាទថ្ងៃពិសេសប្រចាំឆ្នាំប្រចាំថ្ងៃនេះបាទលេងនិយាយបាទបាញ់និយាយក៏បងប្អូនមើលឃើញហ្នឹងបងថ្ងៃនេះបាទហេតុតែថ្ងៃនេះមកមកក្នុងទៅដើរមកមករួមគ្នាហ្មងបាទចាំបងប្អូនដែលស្រាញ់មើលហើយបងគិតទៀតប្រាប់ថ្ងៃណាចាំឲ្យចូលជួយការไลฟ์ផេកម្នាក់មួយសិនបងចាំបងណាចង់បានម៉ូតូកលីបកលីបម៉ូតូតរថ្ងៃមើលអូនញ៉ៃចឹងខាងរដ្ឋាភិបាលអត់តែមានតូនថ្ងៃតរថ្ងៃតលាក់មកជូនបងប្អូនលក់ថ្ងៃបោះដុំលក់ភូធូថ្ងៃមានចង់និយាយថាលក់ភូបំផុតហ្មងទៅយកទៅជីកបានយកទៅលក់ក៏ចំណេញបាទសៀទាំងអស់គ្នាបងចឹងជួបគ្នាថ្ងៃរដ្ឋាភិបាលជាមួយអេដរដ្ឋាភិបាលចឹងបងបងដែលមើលไลฟ์យ៉ាងនេះគឺថ្ងៃពិសេសថ្ងៃពិសេសហ្មងអេដរបាទថ្ងៃនេះគឺតលាក់ម៉ូតូចង់និយាយថាតម្រាក់ថ្ងៃមិញមកដល់ភ្លាមភ្លាមไลฟ์បន្តតោះពីមុខកៅតែភ្លាមកំពុងតែរំតិចតិចបងបាទបាទចឹងថ្ងៃនេះគឺไลฟ์បន្តពិសេសផ្សេងចឹងបងប្អូនអ្នកមើលไลฟ์រួមរំញ៉ាំតាមណាទៅទៀតខ្ញុំប្រាប់ពីចំណាយឯងឥឡូវចូលជួយចាไลฟ์ផេកម្នាក់មួយមកបងចាតាមម្នាក់មួយក៏បានជាតាមម្នាក់មួយក៏បានថ្ងៃនេះគឺមានប្រម៉ូសិនខ្ញុំឲ្យតាបានម៉ូតូម្ដងថ្មីគឺអូមែនទេបាទថាអូមិនពេលបានម៉ូតូម្ដងថ្មីបានជួបបងប្អូនបានណែនាំបានលក់ឲ្យបងប្អូនចុះខ្ញុំក៏សប្បាយចិត្តដែរពេលដែលខ្ញុំបានរបស់ថ្មីខ្ញុំលក់ឲ្យបងប្អូនខ្ញុំសប្បាយចិត្តមែនតើមានគ្រប់សេរីបងព្រោះឲ្យបងប្អូនអ្នកគាត់មើលไลฟ์គាត់គ្រប់គ្រងយើងគឺគាត់មានកម្លាំងចិត្តគាត់ថាខំមើលไลฟ์ idol ហ្នឹងឯងចឹងឯងក៏ទៅតែព្យាយាមកាត់ម៉ូតូទំនើបទំនើបហើយនឹងតម្លៃសមរម្យជូនទៅដល់បងប្អូនបាទសុស្ដីបងបាទជួយ share ទាំងអស់គ្នាបងថ្ងៃនេះមានប្រម៉ូសិនពិសេសតែកន្លែង MT ខ្លះត្រៀមបាទបាទស្រីថ្មីបងបាទ MP 15នេះតម្លៃប៉ុន្មានបងអូយបាទតាទៀកប្រាប់ល្អហើយបងតាទៀកប្រាប់ MP ល្អហើយបងបាទស្រីថ្មីຕ້ອງតែម្ដងបាទ2019ក្រៅក្រៅបងរួមរាល់ប្រចាំឆ្នាំណាឥឡូវស្ទះម្នាក់មួយហ្នឹងថ្ងៃនេះបងប្អូនដែលមើលវាយក៏ថាជួយថ្ងៃនេះតំមិញអាយដលលូអងថ្ងៃនេះញាក់ណែមកបាទខ្ញុំនិយាយចឹងអាយដលអត់មានសន្យាទេណាម៉ូតូអត់មានដឹងថាតលាក់មកថ្ងៃណាទេប៉ុន្តែតលាក់មកថ្ងៃណាឃើញថ្ងៃហ្នឹងឯងចឹងលក់តំមិញអស់លីងចាំបងប្អូនមើលไลฟ์តែមិញអេកាសា2019អត់មានទេណាអំធីតម្លៃ Man Idol បាទតិចទៀតប្រាប់20ចឹងមកហើយបងបាទនេះគឺតម្លៃ2020មកហ្មងបងបាទ2020បងបាទពិសេសមែនតើ15 2020ទេម្ដងហើយបងចឹងរួមរាល់ប្រញ្ញាប់ណាស់ហ្នឹងថ្ងៃនេះមកដល់ថ្មីបងហើយពិសេសអំធីបងបាទអូយតាមពីបាក់ខាងមកតាំងតែលួចលើកទី1ហីអំធីចាំបានលើកទី1ហីបាទមិនងាយមានទេបងបាទកំងយូរឲ្យតំបានថ្ងៃនឹងមកគេលុតំលក់លើទី1បាទជួយស្យឡើងមញូច្រើនបងបាទឡើងមញូកប់កប់មកមកណាបាទតាទៀតខ្ញុំនៅប្រាប់ពីតម្លៃថ្ងៃនេះបងប្អូនបាច់ភ័យថ្ងៃនេះគឺមកដល់ជុំគ្នាហ្មងហើយបាទ Air 15 Air 1តាមគេមកយោហើយគេមកយោបាត់ហើយបងគាត់គេយកបាត់ហើយទៅនិយាយទៅអនតម្លៃចាប់គឺគាត់បាទជំជួសគ្នាបងបាទអនតម្លៃចាប់គាត់មកកោលើកប្រឡងណាក៏ឡើងមកយោបាត់បាទជុំ Idol ម៉ូតូច្រើនម្លេះអូបាទតែម៉ូតូមកដល់ថ្មីបងបាទនិយាយទៅតាំងតម្លែមកដល់ថ្ងៃមិញក្រៅក្រៅហ្មងបាទមិនធម្មតាទេបងបាទខ្ញុំនិយាយទៅអត់ដឹងខ្លួនហើយដល់បងមកកាត់តោមកពីថ្ងៃមកគាត់ថាអូនបងតម្លែម៉ូតូមកដល់ហើយជូនជូនបានមកដល់មែនមកដល់ប្រហើយទួនសភាការនេះសំមិញបងប្អូនណាឡៃតែអត់ទេ19អត់មានអលីសេអាឡាំមញូច្រើនមកណាបាទតាំងមិញលក់3 4គ្រឿងអស់លីហ្មងចឹងថ្ងៃនេះបានទួនសភាការមែនតើបាទសុំមកខេមកបងថ្ងៃនេះបាទពិសេសមែនតើបងបាទអំធីមកបាទអំធីចាំយូរហើយបាទសៀហើយហេងហេងបាទអេ15មកតាមរងស្គប់ជន់នំនេះអត់តន់បោះស្គត់ហ្នឹងបាទមិនតន់បោះស្គត់ផងបងអេ15មិនតន់នំស្គត់ហ្នឹងបងតម្លាក់មកដល់ថ្មីថ្មីចាំសម្រាប់ជូនពុកម៉ែបងប្អូនដែលចង់បានម៉ូតូកលៀនចង់បានម៉ូតូតន់ថ្មីអំធីបងបាទអំធីនេះបងបាទពិសេសមែនតើបងបាទសេរីថ្មី2019បាទបាទស្អាតមែនតើបាទឆ្លាញ់គ្រប់ត្រួតជួយសៀអាឡាមយូរទាំងអស់គ្នាបងไอ้ดอมันถ้าบ้องๆฉลายไอ้ก็ฉลายบ่าสมบัยดอไอ้ดอก็ฉลายได้บ่าบ้องก็ฉลายได้มันมายอทุ่มจีนมายกซะบ่ามันธรรมดาเด้บ้องมันงี้เด้บ่นะบ่าพิเศษมันแต่มุกกาจมันแต่บ่าจังมาอันเป็นไปยมมาบ่ามันงี้ก็มองบ้านเด้บ่ามันงี้ก็มองบ้านเด้ตะไลก็พิเศษได้ติ๊กไอ้ดอนปรับเด้ตะเลโดยที่ปรับแม่น้องเทียนนี่มีเด้บ่าช่วยเสียทั้งอ๊อกนี่บ้องបងអូយបាទស្អាតមែនតើភ្លើងក៏លយដែរបងពិសេសមែនតើបាទកលីបមែនតើមានតែហាងបងប្អូនរដ្ឋសភាណាភ្លើងភ្លឺយ៉ាងឡាននេះបាទពិសេសមែនតើបាទថ្ងៃនេះបងប្អូនដែលកំពុងរងចាំហាងไอดอลไลน์លក់ម៉ូតូតែតលាក់ម្ដងថ្មីថ្មីថ្ងៃនេះគឺថ្ងៃពិសេសថ្ងៃពិសេសសម្រាប់បងប្អូនដែលគាត់មើលไลน์គាត់នឹងទទួលបានម៉ូតូឃើញម៉ូតូថ្ងៃនេះគឺម្ដងថ្មីថ្មីបាទតែដូចខ្ញុំបញ្ជាក់
ថ្ងៃនេះអំធីមាន11ទេបាទបងប្អូនតាអូយអូយបាទ11នឹងតន់ទេបាទហាយអាយដលបងបាទជួយស្ញាំម្នាក់មួយមកណាខ្ញុំនិយាយចឹងគោលការណ៍របស់ហាងអាយដលរដ្ឋាភិបាលឲ្យតែម៉ូតូម្ដងថ្មីមិនហ្នឹងអានតែម៉ូតូម្ដងថ្មីលក់ថ្លៃអត់ទេអេវ៉ាន់តកំងបងឲ្យតែម៉ូតូម្ដងថ្មីគឺលក់តម្លៃថោកជាងទីផ្សារបាទម៉ូតូធំស្អាតណាស់អាយដលបាទរុរាន់តាមមិនបងអត់យកបាត់ហើយបាទជួយ share បាន 20 មកបងខ្ញុំនិយាយនឹងលក់ដាច់មែនតើអញ្ចឹងថ្ងៃនេះគឺបានតម្លាក់មក Air 15 2020មកណាបាទ2020បានមកដល់ហើយបងហើយនៅប្រទេសថៃបានមកដល់ហើយអញ្ចឹងបងអូនណាខ្ញុំរត់ទៅកាប់ឡើងមកណាបាទពិសេសមែនតើខ្ញុំនឹងប្រាប់ពីតម្លៃថ្ងៃនេះប្រម៉ូទ័រថ្មីអូយបាទបងអូនត្រៀមកាប់ពីតម្លៃថ្មីបងថ្ងៃនេះគឺមកជុំគ្នាហ្មងឥឡូវអាយដលសុំបងប្អូនស្យាម្នាក់មួយ400នាក់បាទ400នាក់មួយស្យាម្នាក់មួយប្រកែតសុំបញ្ជាក់ Air 15 2000ត្រីអេតិក15ថ្ងៃនេះមាន3គ្រឿងទេណាអូយបាទពិសេសមែនតើតាំងមិញអត់លក់ឡកោអត់មានឡាយទេបងនិយាយលក់អាកោហ្មងបាទអត់មានឡាយទេបងប្អូនណាតាអស់ហើយអេតិក15អស់លីងចឹងថ្ងៃនេះគឺមក3គ្រឿងមកសេរីថ្មីបងអាយដបាទសូមបញ្ជាក់មានតែ3គ្រឿងទេហ្នឹងមានតែ3គ្រឿងទេបងមានតែ3គ្រឿងទេអំធីមានតែ1គ្រឿងទេបាទតាំងពីបើកហាងនិយាយមែនតាំងតម្លាក់មកបានលើកទី1มันធម្មតាទេបងបាទជួយស្យាមម្នាក់មួយបាទឆ្លាញ់គ្រប់គ្រងចង់តែលក់បងយកតែជីកក៏ចំណេញយកទៅលក់ក៏ចំណេញបាទពិសេសមែនតើអូនតម្លៃទាំងអស់គ្នាប៉ុណ្ណាអស់តែម៉ូតូម្ដងថ្មីម្ដងហាងរដ្ឋាភិបាលតែងតែលក់ប្រម៉ូសិនតែអូនអត់ទៅមានចឹងចឹង10 20ឬមើលគេមានតែមួយបាទជួយបាទជួយបាន 20 បងជួយបាន 20 ប៉ុណ្ណាពីនេះបាទបាទពិសេសមែនតើពណ៌ប្រភេទ A15 សេរីថ្មី2020បាទ2020អូយបាទពិសេសមែនតើយើងលក់មុននោះ2019ថ្ងៃនេះ2020ហ្មងបាទ2020មែនតើរៀងនៅថ្ងៃ2020ហ្នឹងមកមិនធម្មតាទេបងពិសេសមែនតើអរគុណពុកម៉ែបងប្អូនជួយ share like page ទាំងអស់គ្នាបងណាបងកែកំងគាត់ខ្មៅនេះអូយបាទគាត់មកទីគាត់ថ្ងៃគាត់ខ្មៅបាទកប់សេរីហ្មងបងបាទថ្ងៃគាត់ខ្មៅបងខ្មៅនេះមកដល់ដល់បងថាមានកោតសង្ហាឯខ្មៅបាទស្រឡាញ់ណាបងអើយបាទស្អាតហ្នឹងគូមកតែប្រាប់លូស្អាតបាទខ្ញុំនៅថៃចាំទៅវិញឆាប់ជួបគ្នាបាទអរគុណច្រើនបងបាទដូចខ្ញុំនិយាយបើគេយកពេលនេះអស់ចាំមើលឲ្យទៀតបាទជួយស្វាបងជួយស្វាបាន 20 បងខ្ញុំកាត់ម៉ូតូមកដល់ថ្មីថ្មីសម្រាប់បងប្អូនតិចតិចខ្ញុំប្រាប់ពីកន្លែងឯងបាទពិសេសមែនតើឥឡូវជួយស្វាម្នាក់មួយជួយស្វាម្នាក់មួយបងបាច់ស្វាម្នាក់ប្រាប់តងឯងសុំជួយបានទេស្វាតែម្នាក់មួយតិចតិចខ្ញុំនឹងប្រាប់ពីកន្លែងបាទចាំអត់កន្លែងឯងលូរាន់មកយកមកណាបងណាមកតួតធំមកតួតទុកទុកពីមុនណាបាទថ្ងៃនេះគឺតម្លៃពិសេសសម្រាប់បងអ្នកមើលឲ្យបងបងមិនគាត់ទិញបងអាចតែមើលទឹកចောက်ដល់ពីកន្លែងគាត់ស្រួលតែពេលបងមកទិញបងដល់ពីហាងឆេងម៉ូតូប៉ុន្តែហាងឆេងម៉ូតូមានប្អូននេះលក់ថោកជាងគេបងបាទមកយកតួតដល់អត់ទិញមានទេកន្លែងហ្នឹងដល់តែចាំមើលឲ្យដល់តែចាំមើលឲ្យទីឃើញអាយដល់ជិះសៀមណាមួយបងតាមទិញហាងគេអត់មានទេបាទអំធីអំធីបាទតិចទៀតនឹងប្រាប់ពីកន្លែងឲ្យបងបាទពីសែនមែនតើអរគុណពុកម៉ែបាទជួយ share ទាំងអស់គ្នាបងណាបាទអរគុណច្រើនមែនតើបងអូយបាទស្អាតមែនតើបងបាទរុះរាន់ឡើងបងមករើមួយទៀតក៏គ្មានដែរបងណាបាទពីសែនមែនតើបងស្អាតមែនតើអាស្រីមានបាទ share ហើយបាទអរគុណច្រើនហិញហិញទាំងអស់គ្នាបងមិនថាមកការទេណាបងបីតែគូគីឡូទេបាទបាទឆ្លាញ់គ្រប់ត្រជួយឲ្យបេះដូងមេដាយម្នាក់មួយបងអូយឯនេះបាទបាទខ្ញុំមើលរហូតបងបាទអរគុណបងមើលរហូតដល់ហើយបាទបាទជួយ share បាន 20 បងនិយាយចឹងម៉ូតូបូនណៃអត់មានសញ្ញាទេមកតួនមកមិនតួនតែចាំមើលឡាយបាទសំមិញលោកឡើងអស់លីងបងមើលឃើញចាក់ស្ដាយថ្ងៃនេះគឺបានមកដល់ថ្មីថ្មីសម្រាប់ជូនពុកម៉ែបងប្អូនតែមើលហើយប៊ូមស្អាតណាស់ Air 15 My Love បាទអូបាទពិសេសមកដល់ហើយបាទរត់បញ្ញាប់ឡើងមកណាមានមែនតើមានតែ3គ្រឿងទៀតទេបើអស់3គ្រឿងហ្នឹងតោះតែចាំមើលឡាយទៀតហើយបាទតោះតែរងចាំអញ្ចឹងឥឡូវកុំឲ្យរួនយកប្រាប់ពីតម្លៃជូនបងប្អូន020អូនត្រៀមដឹងពីតម្លៃថប់នេះមកណា13ដឹងពីហាងឆេងម៉ូតូ13មកយកទាំងអស់នេះតែបើសិនជាបងមានអាសង់ពាក់មកជាងបងជួយ share បាន 20 បងណាបើបងមានអាសង់ឬមានអូតូបងយកមកឡៃតូអាសង់វាលក់បាន1000ជាងអំធីបាទបងថែមតែ1000ជាងបានអានេះជិះនេះបាទពិសេសមែនតើបងមានអាសង់1000ជាងយើងថែម1000ជាងបានជាមួយបងបាទអរគុណមែនទេអីដងបាទខ្ញុំប្រាប់ពីតម្លៃបាទអាយដលសុំមើលគូតក្រោយតិចបានអត់មើលបានបងបាទពិសេសមែនតើបងបាទលុយមែនតើមកណាបាទជួយ share បានមកខេមកបងបាទថ្ងៃនេះបាទប្រវត្តិសាស្ត្រឲ្យមិនធម្មតាទេបាទមិនដែលមានអំធីមកទេបងណាបាទស្អាតមែនតើលុយមែនតើបាទរੂរាន់ឡើងតន់តម្លៃប្រម៉ូសិនពិសេសបងណាបាទអំធីក៏មើលបានដែរបងនេះបាទស្អាតមែនតើបងជួយ share ទាំងអស់គ្នាបងបាទស្រឡាញ់គាំទ្របាទ600ឯងបងជួយ share ម្នាក់មួយបាទស្អាតមែនតើបងបាទកុំទ័របាទកុំទ័របន្តិចណាបាទអាយដល
អូយបាទកប់សេរីហ្មងបងបាទជួយស្យាបានមួយខែមកបងពុកម៉ែបងប្អូនបាទបាទអរគុណច្រើនមែនតើបាទហេងហេងតិចទៀតអត់តម្លៃទាំងអស់គ្នាបាទមកមិនទាន់ដល់តែចាំមើល live បាទមិនងាយទេតាំងពីបើខាងមកតាំងតែលក់ MT លើទី1តាំងតែបានមកពីថៃលើទី1ខ្ញុំនិយាយបាទស្រឡាញ់ my love MT បាទអរគុណច្រើនបាទបងប្អូនស្រឡាញ់ខ្ញុំតម្លាក់បងក៏ស្រឡាញ់ដែរបាទស្រឡាញ់បងក៏បងអូនក៏ស្រឡាញ់ដែរបងណាតែមកបងមិនលក់ឲ្យបងអូនធ្វើមិនបើយើង live តាមយ៉ាមួយបងប្អូនបាទសួស្ដីបងជួយ share ម្នាក់មួយបងណាថ្ងៃយើងតាំងតែលក់ឲ្យបងប្អូនបាទជួយ share បានមួយខែបងថ្ងៃនេះថ្ងៃណាថ្ងៃនេះបងប្អូនដែលកំពុងតែរងចាំ MT គឺគាត់ឃើញហើយគឺដល់តែបញ្ញាមកដូច Air 1សោះមិញមានតែមួយគ្រឿងទេបាទបាទលោកអស់លេងមកបាទស្រឡាញ់ណាស់អឹមធីបាទតិចទៀតអូតម្លៃទាំងអស់គ្នាជួយស្យាទាំងអស់គ្នាបងស្អាតមែនតើបាទបាទបានមកខេទាំងអស់គ្នានឹងប្រាប់ពីតម្លៃប្រម៉ូសិនពិសេសបាទស្យាមួយស្យាមួយបងបាទស្រឡាញ់គ្រប់ត្រួតជួយស្យាមួយស្យាមួយបាទអូយកលិបមែនតើអញ្ចឹងឥឡូវមើលរូបគេហាយតើយើងប្រាប់ពីតម្លៃទេណាបាទបងត្រៀមទាំងអស់គ្នាបាទបងណាត្រៀមចាំបានអឹមធីបងអូយបងច្រើនមែនតើដល់បងណាជាម្ចាស់បាទទីតែតាមមកដល់ថ្មីបាទអូយបាន700ឯងបាទបាទជួយស្យាក្រុមមួយខែបងតែទៀតខ្ញុំនឹងបញ្ចុះតម្លៃអឹមធីជូនទៅដល់ពុកម៉ែអាប់ដឹងបាទថ្ងៃនេះគឺខ្ញុំតម្លាក់មកដល់ថ្មីដូចស្លាញ់កាហ្វេបាទកាហ្វេមានបងគឺឲ្យតែមានម្ដងមកដល់ថ្មីគឺខ្ញុំនឹងតម្លាក់មកលក់ជូនពុកម៉ែបងប្អូនហើយមិនលក់ថ្លៃលក់តម្លៃធូរបំផុតលក់តម្លៃទាបជាងទីតាលក់តម្លៃបោះគុំតែយកទៅលក់ក៏ចំណេញតែយកទៅជីកក៏ចំណេញបាទមើលបានមួយខែ Idol នឹងប្រាប់ពីតម្លៃទាំងអស់ហ្នឹងហើយបងបាទជួយស្យាជួយស្យាបងបាទបងប្អូនក៏ស្រឡាញ់គាំទ្របាទស្រឡាញ់គាំទ្របាទពិសេសមែនតើឥឡូវនេះបងប្អូនដែលមានម៉ូតូដូចជាសាំងដូចជាអូតូក៏អាចយកមកវាយដោបានដែរ MT បងនៅជាប់នឹង MT បាទបងមានជាសាំងតម្លៃ1000ជាងបងខែតែ1000ជាងបាន MT ជីបាទពិសេសមែនតើតែទៀតខ្ញុំនឹងប្រាប់ពីតម្លៃ MT អូយក៏ប៉ណ្ណឹងអូម៉ាអីក៏យកមកជីបានដែរបាទក៏ប៉ណ្ណឹងដឹងតម្លៃបាត់ហើយបាទបាទមិនធម្មតាទេធូរមែនតើបងប្អូនដែលចង់មាន MT មានម៉ូតូតាំងយកវាយដោបានអូតូវាយដោបានជួយស្យាម្នាក់មួយបងបាទស្រឡាញ់គ្រប់ត្រួតបងណាបាទស្រឡាញ់ទាំងអស់អូបងប្អូនដែលកំងពណ៌ខ្មៅបាទសេរី020ចេញមកហើយបាទលឿនលឿនបងបាទមានរបាយលឿនទេបាទជួយស្យាទាំងអស់គ្នាបាទស្រឡាញ់គ្រប់ត្រួតបងបាទបាទលឿនលឿនបងបាទប្រាប់លឿនលឿនបងបាទ MT បងនេះបាទឥឡូវយើងប្រាប់ពីម្លាយទេបងបាទព្រោះជា MT ព្រោះយើងបាទមកសេរីថ្មីនេះបងអេ15បាទគុំតឡោមកតាន់ហៃស្គុតអូមកតាន់ហៃស្គុតផងបងបាទជួយស្ខែបាទស្អាបានមួយខែមកបងណា15នេះមាន1ឯហ្នឹងបាទតែមិនយើងលក់អេបងនេះអេ15មានមួយគ្រឿងហ่ะបាទកុងទ័រអេ15មើលបានបងតិចទៀតបាទហើយមើលហើយបងបាទអរគុណច្រើនមែនតើពុកម៉ែបងប្អូនបាទជួយស្ខែទាំងអស់គ្នាបងណាស្អាតមែនតើលុយមែនតើបងបាទអេមិនចឹងបងបាទបាន800ឡើយបងបាទបាទចូលពីថៃវិញទៅយកមួយបាទជុំជួបគ្នាបាទអរគុណចាស់មែនតើអូនៅតាមខេត្តបន្ទាយនៅភ្នំពេញអាចបន្តិចបានទេមានបងប្អូនខ្លះក៏ទាយតម្លៃ MT ប្រដាប្រដាឯងអូបាទទាយបងបងណាទាយត្រូវពេលបន្តិចឲ្យ100ដុល្លារបូបាទលឺអត់បងប្អូនបាទទាយត្រូវឯងដល់មើលខមមិនបងប្អូនហើយតែនិយាយឆៃទៅឡាវិញបាទទាយត្រូវបន្តិចឲ្យ100ដុល្លារហើយ100ដុល្លារហ្មងបងបាទប្រាក់ពីតម្លៃឯងចាំបងបងបាយជាងបងចិត្តមួយខែឯងបាទទៀងប្រាប្រាបងបាទតម្លៃ3000ណាទៀងបាទមានគ្រប់សេរីតិចទៀតបងណាឲ្យមើលបាទ3000ណាទៀងបងបាទ3000ណាបងបាទពិសេសមែនតើតម្លៃ3000ជាងខ្ញុំលក់ជូនតែ2800ឯណាបាទអរគុណច្រើនមែនតើបាទអំផ្លាស់គាត់ស្រាញ់អំផ្លាស់ឬរាល់ណាបាទខ្ញុំយកតែអំធីយកអំផ្លាស់ខ្ញុំផងបាទអំផ្លាស់ខ្ញុំលក់អាចរងថ្ងៃបងបាទលេខតាសេរីថ្មីម្ដងលេខសេរីចាស់ហ្នឹងមិនស្គាល់ចាស់ទេគឺកំពុងតែពេញយងដូចនេះបាទទីតម្លៃមកបងតែគាត់ស្រាញ់ដូចរាល់ប្រញ្ញាប់ដែរបងណាជួយស្យាផងបងមានតែមួយទេបងបាទបងប្អូនយកតែមួយហ្នឹងអត់យកអានេះទេគឺចាប់ហើយយើងបាទពីសែមែនតើបងសាមែនតើកលិបមែនតើមកមិនតាន់ដល់ចាំមើលឡាយទៀតបាទ Air 15 សេរីថ្មីបាទ2020បង2020អាចមករើពណ៌បាន20ថ្ងៃបានដល់ហើយបងបាទពុកម៉ែបងប្អូនកំងពណ៌ខ្មៅឥឡូវមានហើយបាទស្អាតមែនតើពណ៌ខ្មៅបាទលុងហ្មងបងបាទ Air 15មានក៏មានដែរបាទ Air 15សេរីថ្មីរួមរាល់ម៉ោងណា Air 15មករៀបតូចក៏មានដែរបាទជួយស្យាទាំងអស់គ្នាបងបាទទីទៀតនឹងប្រាប់ពីតម្លៃឥឡូវយើងចាប់ដាប់ប្រាប់ពីតម្លៃមកឥឡូវយើងប្រាប់ពីអនឡាញព្រោះហើយយើងចាប់ដាប់ MT ហ្មងបាទអូខេអូខេបាទបាទបងប្អូនដែលស្វែងគាំទ្រ Hai ដល់ complete មានម៉ូតូយកមកលក់ក៏បានយកមកវាយដោបានបងមកទិញក៏បានណាទិញឲ្យលក់បានលុយវិញមានម៉ូតូវាយដោបានពេលដែលបងទិញម៉ូតូបងប្អូនហើយមានប្រម៉ូសិនហ្វ្រីសាំង20លីត្រពេលមិនសិនវាជត់មកការពីជួយស្យាបានមួយខែបងបាទបងទិញម៉ូតូមានក្រាហ្វុនគឺខ្ញុំពី800ណាបងបាទជួយស្យាបានមួយខែមកបងប
បងតែងហើយលោកបានលុយវិញបងគឺពិសេសមែនតើជាមួយហាងរដ្ឋាភិបាលបាទពិសេសមែនតើបាទស្រឡាញ់គ្រប់តរបាទអូនសួររមមែនតើទីតាំងអូននៅទួលមុខកៅរស្មីមកណាមិនមែនគីរមទេមិនមែនសំពៅមាសទេគឺនៅចំពីមុខកៅអូរស្មីមានតែមួយគត់មកដុំលុះទៅបានលោកកងហាងរដ្ឋាភិបាលតាំងតែបានថ្មីមានតែមួយគត់បាទពិសេសមែនតើទៅឲ្យដល់បច្ចៈចឹងមិនណាអូយបាទលុយមែនតើបាទបាទនេះយើងប្រាប់ពីតម្លៃអំប្រាស់ហើយយើងនឹងមកដល់តម្លៃអំអំធីបាទបាទមកដល់អំធីមើលអំធីបាទពិសេសមែនតើនេះបាទបាទស្អាតមែនតើដាក់ R15 ឲ្យបងប្អូនលើទៅទៀតមើលបាទសេរី2020បាទតម្លៃលើហើយបាទអញ្ចឹងបើបងប្អូនចង់ដឹងតម្លៃប្រម៉ូសិនពិសេសបញ្ចុះតម្លៃពិសេសពីហាងបងប្អូនរួមរំញ៉ាំដល់ជួយ share like ពេកម្នាក់មួយដើម្បីគ្រប់តដើម្បីទទួលបានម៉ូតូថ្មីថ្មីពីហាងបងប្អូនរត់ថ្ងៃមកបាទពិសេសមែនតើបាទថាពុន2019តាំងតែតម្លៃមកនេះរួមរំញ៉ាំដល់បងចិត្តអស់ហើយចិត្តអស់ស្គប់ទីហើយអញ្ចឹងរួមរំងតម្លៃវាខ្ញុំលើជូនពិសេសមែនតើ3000ជាងឥឡូវនេះបងមកទិញហាងរដ្ឋាភិបាលតាំងតែ2800អូទិញ2800បងនឹងទទួលបាន20000ទៅទៀតវិញអញ្ចឹងនៅស្តត្រឹមតែក្រុមតែ2500បាទនេះដាក់លេខព្រមពេញជូនបងព្រមព្រៀងអូតែគឺចុះតាម20លេខមកការពីសម្បត្តិ1មានម៉ូតូក៏អាចយកមកវាយដោបានដែរមិនថាសំមិនថាទូដេមិនថាអូតូគ្រប់សេរីគ្រប់ម៉ាកយកមកវាយដោបានផងអូបងតាមខាងឆេងម៉ូតូបងអូនឯងអត់ប្រហែល2-3000ជាងចោល2800ព្រី20000 2500អញ្ចឹងបងតាមខាងឆេងនេះពេលដែលបងយកម៉ូតូមកវាយដោខ្ញុំនឹងជួយទិញម៉ូតូជាជួយបងឲ្យបានថ្លៃមិនថាបងអសង07 07 19នឹងទិញយកផងបាទពិសេសមែនតើឲ្យដល់និយាយចឹងបាទណាបាទកលីបមែនតើតនសម័យមកលឿនបងដល់អំធីយើងហើយបងបាទអំធីហើយដល់អំធីហើយបងខ្លាំងគាត់រកកន្លែងធូរដែរបាទគេមកខែបងបាទមានកលីបមកមានកលីបបាទកលីបសម្រាប់មានតែមួយហ្នឹងចឹងទៅជីខ្ញុំប្រាប់ឲ្យ20បាទបងប្អូនយកទៅជីឲ្យបាទគេឲ្យបងបងបងប្អូនអត់យកទៅជីក៏ខ្ញុំទិញជីទុកជីខ្លួនឯងបាទបាទមានបានជីទេមានបានជីទេលាហ្មងបាទពិសេសមែនតើរៀងលោយ៉ាងនេះយើងលក់ថោកយ៉ាងនេះមានបានជីទេបាទអែមែនតើបងបាទបាទលោយហ្មងបាទអញ្ចឹងទៅទៀតដល់តាកន្លែងអំធីឥឡូវយើងចូលទៅទីតើបាទអែមែនតើបងបងបងប្អូនណាចង់បានយកគឺខ្ញុំឥឡូវនេះគឺទលាមែនតើដូចពេលបងតែងដឹកខ្លាចខូនផ្ពងលើខ្លាចខូនចង្ហានទឹកគឺអបអរំអបអរំហើយខាងរដ្ឋាភិបាលខ្ញុំលក់កម្លាំងជាងចាប់ពី1700 1800 21 22អញ្ចឹងបងប្អូនណាចង់បានយករួមរួមបញ្ញាដឹងទីតាំងមានទៅទូលមកអូតែមកណាមានម៉ូតូយកមកវាយដោប្រហែលដែរកម្លាំងមានចាប់ពី1700 1800 21 22បាទបងប្អូនស្រាច់ចិត្តមកតែងហាងរដ្ឋាភិបាលទាំងអស់នេះអញ្ចឹងមិនមែនសំភៅមានទេមិនមែនទីលំទេខាងអូននៅចាំពីមុខកៅតែមានតែមួយគត់ប៉ុណ្ណាខ្លាក់រដ្ឋាភិបាលទាំងនឹងលក់ម៉ូតូប្រភេទមានលេខនៅក្នុងក្រុមតោះបងបាទដេអាយដងនិយាយចឹងមកណាពិសេសមែនតើអត់តែផ្លូវដើរមែនទេបងបាទច្រើនមែនតើបងថ្ងៃនេះបាទចឹងឥឡូវនេះយើងអត់ R15 នេះមួយសិនអត់មួយសិនបាទបងបងឲ្យបងប្អូនចាំយក R15 ហ្នឹងអាចទៅបាទជិះមកខេបងបាទជួយ share ទាំងអស់គ្នាបងបាទស្លាញ់គ្រប់ត្រួតថ្ងៃនេះបងណាអំក្លាស2019តម្លៃ3000ជាងចុះដល់2800បងទិញ2800ឥឡូវនេះព្រី20000ទៅទៀតវិញព្រីដាក់លេខជូនបងព្រមព្រៀងចុះបងចំណាយតែ2750បងណាហើយនឹងប្រម៉ូទ័រច្រើនទៀតសម្រាប់បងអ្នកជួលមកទៀតបងណាបាទអូយបាទហើយដល់ R15 2019សេរីវា019នេះយើងប្រម៉ូទ័រទីទៅបាទប្រម៉ូទ័រទៀតហើយបងតម្លៃវា2900បងមកតែឥឡូវខ្ញុំលក់តែ2500ឯងបាទ2500បងតលាក់មកដល់ថ្មីថ្មីអត់ទាន់ហើយស្គត់ទេបងបាទ019បងពិសេសមែនតើបាទគាត់មើលបងបាទបាទអូយបាទក្តាប់ពុន2019បងពិសេសមែនតើស្អាតមែនតើអូមានកម្លាំងចង់និយាយមានឆ្នាំសាទៀតអីដល់បាទមានឆ្នាំសាទៀតមិនធម្មតាមានកម្លាំងដៃទេបាទលុយមែនតើមានកម្លាំងដៃចុចទៅក្តៅដៃដល់ពេលខែលងាយយើងចេះក្តៅដៃអូយបាទបងប្អូនមើលតិចមើលបាទបាទពិសេសមែនតើបងស្អាតមែនតើលុយមែនតើបងបាទមានឆ្នាំងសាទៀតកលីបមែនតើនេះឆ្នាំងសាបាទឆ្នាំងសាបងមិនធម្មតាបាទបើកនៅខាងក្រោមមើលណាបាទនេះចិត្តកម្ដៅបាទចិត្តកម្ដៅដៃបាទកលីបមែនតើជួយស្ញាទាំងអស់គ្នាបងបាទកម្ដៅបាទគៀក900ហ៎បាទដល់ចិត្តបាទកម្ដៅទេតាបាទដាក់ទៅណាស្អាតមែនតើលុយមែនតើបាទអូយបាទតម្លៃពិសេសមែនតើអញ្ចឹងឥឡូវ R15 2019នេះខ្ញុំលក់ជូនពិសេសបងណាបាទ900បងណាមកតែខ្ញុំលក់តែ2500អូតែទៅមកចាក់មានតែមួយទេណាអូមួយទៀតអត់មានទេខ្ញុំចង់និយាយចឹងមកដល់ដល់ខ្មែរមានតែមួយហ្នឹងទេបាទសូមមកចាក់មកដល់ហាងរដ្ឋាភិបាលមានតែមួយហ្នឹងទេ2900បងណាមកតែ2500ព្រីដាក់លេខជូនគាត់ចុះតាជាបាត់គាត់បាត់លក្ខសម្រៀបកម្មធ្វើដាក់លេខជូនគាត់ណាបាទអូយបានម៉ូតូធំកលីបតរថ្មី
2900ចោះដល់2500បាទមានបងខ្លះក៏សុំថាអូសុំមកខេមកអូសុំជំនួសអាយដលទៀតបាទអរគុណបាទ900ជាងហើយបាទមិនធម្មតាទេបងបាទថ្ងៃនេះចាំបានណាមកខេបងថ្ងៃនេះសើមតោមដល់ថ្មីបាទចាំមើងអាយដលចាំមើងងារមានឱកាសណាបានដឹងព្រោះតែស្អែកព្រោះលោកអស់ហើយបាទអាយដលថ្ងៃនេះម៉ូតូច្រើនមែនស្អាតស្អាតទៀតអូតែមកទួននេះមកបងបាទនេះគឺតម្លាក់មកទួននេះសុវ័យចិត្តមែនតើព្រោះថ្ងៃនេះគឺបានតម្លាក់មកទួននេះអូនធោះជួយសៀវពូន5មកបងធោះបាទហើយងេងបញ្ជាក់តម្លៃម្ដងទៀតអេ15 2019តែម្ដងថ្ងៃនេះ2900ចុះដល់2500បាទមានតែមួយហ្នឹងឯងហ្នឹងមានតែមួយទេបងនេះមានតែឆ្នាំងសាកទូរស័ព្ទមិនធម្មតាទេបងមានតាំងពីកម្ដៅដៃអូមានប្រព័ន្ធនេះច្រើនណាមិនធម្មតានិយាយទៅវាជួបមកពីប្រទេសគេមកហ្មងបាទកលីបមែនតែនអរគុណច្រើនមែនតែនពុកម៉ែបងប្អូនបាទចាំអូថ្ងៃនេះទៅបីឲ្យចៅមាន12បាទច្រើនអត់តែផ្លឹងដាអត់មានទេថ្ងៃនេះម៉ូតូច្រើនចឹងស្អែកតែមើលសិនអូយបាទរុះរន់បងតែចាំឱកាសបានម៉ូតូដូចខ្ញុំនិយាយថាខាងបងលក់ដាច់មែនតែនមួយថ្ងៃបានទៅ7 8គ្រឿង10គ្រឿងជាងលក់ដាក់អស់បាទមានម៉ូតូឡាយបងមើលដល់ហើយប៉ុន្តែថ្ងៃនេះលក់អស់ហើយម៉ូតូមកដល់ច្រើនច្រើនមែនតើបាទឃើញច្រើនចឹងអាយដោបាច់ញើហើយបាទអរគុណបាទស្រឡាញ់គាំទ្រអាយដោកុំឲ្យចាំយូរណាថ្ងៃនេះប្រម៉ូទិនដូចបីឯកៅ2800បងមកទិញខ្ញុំលក់តែ2300បងទិញ2300ចាំឲ្យ200ទៅវិញបាទលក់ឲ្យតែ2100ឯងតាំងតាំងពីនឹង2100ដូចនេះមកយកមួយណាបានកុំឲ្យបងអូនចាំប្រម៉ូទិនយូរថាដាច់មុនគេបាន21ដល់លើទី2 22បាទ21ដូចនេះបាទតែមុនគេបាន21ដូចនេះអូយ3ឲ្យ9បងណាបាទ3ឲ្យ9ជិះហ្មងណាដូច3ឲ្យ9ជិះ2800ចោះតោ2300ចោះតោ2100បាទតម្លៃពិសេសមែនតើតម្លៃ3ឲ្យ9ជិះហ្មងហើយបើដូច200នេះមានតម្លៃចាប់ពី17 18 21 22បងអូនណាតែមុនរំប្រញាប់ទៅបាទអូខេអូយើឥឡូវបាទខេអូនៅថាក្រោយហ៎បាទមានតែមួយទេបងណាដាក់ស្រីស្មៃដាក់គ្នាមកក្រោយហ្មងបាទច្រើនមែនតើនេះចុះបងអូនណាស្រាញ់នោះរាល់ណាខែអមមានតែមួយទេតម្លៃយក2300បងមកទិញឯនោះតែ1100អីអឺ1800តម្លៃឲ្យដែរបងបាទបាទចង់ព្រោះតែ1000ដើមបងអូនបាទបើយកបាត់ហើយបងអាយដល1300បងមកទិញបាទជួយシェアបានមកខែបង1800ឯងបាទអត់ទីនៅក្រោយគេ2800ចុះ2100បងឥឡូវទុកក្រោយគេសិនបាទដល់អស់ស៊ីបងយើងយកអាស្រីស្មៃទៅយើងលក់អាស្រីស្មៃទៅបាទប្រាប់ប្រចាំម្ដងទៀត2019 2900ចុះតោ2500មានឆ្នាំងសាមានកម្ដៅដៃមួយអែមបាទយកទៅបានដាក់លេខឈ្មោះខ្លួនឯងព្រី5ខាង20លីត្រពេលគេចុះធ្វើការពីបាក់គេមួយសម្រាប់ជួយជនប្រចាំទិញលក់បានលុយវិញមានម៉ូតូវ៉ៃនោះបានបាទ A1 គេយកបាត់ឲ្យបងអធិស្ស្រ័យមកមិនតន់ដល់ចាំមើលឡាយបាទតែមិនគេយកបាត់ទេបងតោះតែចាំមើលឡាយទៀតបងអូយឆ្នាំបាទស៊ីបោបោសមានបងណាបាទស៊ីបោបោសមានបាទស៊ីបោឲ្យយើងចាំជួយជួយシェアបានមួយខែបងបាទកម្លាំង2500ចូលស្តុក20គ្រឿងឯណាមកចាំស៊ីល្អកម្លាំង2500តម្លៃវា2800បងមកទិញឥឡូវតែ1800ហ្មងណាតែ1800ទេបងនឹងបាន4 2500ទេជីបាទ150មាន2 3គ្រឿងដែរប៉ុន្តែដល់ការជាទៀតយើងយកទៅទុកអញ្ចឹងបងមកទិញទៅគ្រឿងទី150តម្លៃវា1800ខ្ញុំចុះតោ1500បាទ1800ចុះតោ1500បាទពិសេសមែនតើមួយបងណាបាទអូយបាទអែមែនតើបងបាទពិសេសមែនតើចាំទូលហើយយើងបានអំធីហើយអំធីហើយប្រាប់ពីតម្លៃអំធីបាទតែមុននឹងប្រាប់ពីតម្លៃអំធីខ្ញុំសូមប្រាប់ពីតម្លៃ A15 មុនបាទ A15020 បងណាចង់ដឹងតម្លៃ A15 មុនឬមួយក៏ចាំបានដឹងតម្លៃអំធីមុនបាទខមមិនមកបងខ្ញុំសូមមកតែពីបងអូនណាយកបន្តិចទៀតចាំអញ្ចឹងបើឆ្លៃអំធីឲ្យដឹងពីតម្លៃអំធីមុនសូមបេះដូងណាបាទហើយបើចាំបានដឹងពីតម្លៃ A15 បាទ A15 2020សុំមេដៃសុំមេដៃខាងនេះបេះដូងខាងនេះមេដៃបាទមកខាងណាច្រើនជាងបេះដូងនិងមេដៃបាទបេះដូងមេដៃបេះដូងមេដៃតម្លៃទៀតបាទបាទបាទមកហើយបាទមិនធម្មតាឯងបាទអត់ស៊ីសណុកឯងបាទចង់វិលមុខឯងតែតម្លៃនេះសុំបែរអាយដលកាន់ចុះចាស់ក៏ព្រោះអត់ទាន់ដឹងដែរបាទដឹងតែអាយដលមួយឯងបាទមិនធម្មតាទេបាទជួយシェアបានមួយខែមកបងបាទគៀកហើយបាទទាំងពីរអូខមមិនច្រើនណាបាទ A15 បាទអំធីបាទអូយឥឡូវយកមកតេជាច្រើនអំធីមុនអើយបាទបងបាទជួយឲ្យបេះដូងមកបងចាំមើលបេះដូងឯងមែនដែរបាទ A15 បាទអំធីអូយមកច្រើនណាស់បេះដូង A15 មេដៃបងបាទខាងណាច្រើនទៀតបងបាទស្មើគ្នាបាទអើយបាទបាក់សម្រាប់ចិត្តណាស់នេះចឹងជំរឿមកឥឡូវរាប់មកបាទឥឡូវលេងបាច់រាប់មកដោយការនឹងថ្មីឆ្លាញ់មួយណាប់ជំរឿវាមាន2បាទឥឡូវមករាប់ហ្នឹងរាប់ហ្នឹង2 3 4 5 6 7 8 9 10អូបាទប្រាប់ខាងនេះសិនបាទប្រាប់បាទអ
បាទអីកុំប្រាប់ឯងបងចាំរឿងរាល់ខាងហ្នឹងរឿងរបស់ទាំងអស់គ្នាបាទមាន3គ្រឿងបងបាទគេមកខេឲ្យបងបាទ900ជាងឯងចាំការទៀតដូចខ្ញុំនិយាយបងមានតែ3គ្រឿងហ្នឹងឯងណាបើអស់ព្រោះតែចាំមើលឡាយវាឯងបាទ020បងតែមានអាកាសរឿងរាល់មកយកមុនគេបងណាមកមុនគេបានមុនគេប៉ុន្តែថ្ងៃនេះគឺសេរីក្លីបមែនទេគឺទាន់សម័យមែនទេគឺខ្ញុំស្រឡាញ់មែនទេខ្ញុំនិយាយមែនអូយបាទបងៗឡើយបើប៉ះមើលឡាយបាទជឿតែតម្លៃធូរដល់ឆ្នាំនេះណាបាទតាមទូ5 6000នេះអូតម្លៃទាំងអស់គ្នាបង020បងណាបាទគៀមមកខេហើយបើតម្លៃគាត់តែពីទូកថា5 6000ដុល្លារខ្ញុំនិយាយមែនបាទពិសេសមែនតើតែតម្លៃគឺខ្ញុំលក់ពិសេសសម្រាប់ខ្ញុំមកកាត់មកផ្ទាល់ខ្លួនឯងចុះបងណាមកទីគឺបាត់តម្លៃតែមើលឡាយគឺផលចំណេញច្រើនចឹងបាទដូចឯងដល់និយាយចឹងមកណាឥឡូវយើងប្រាប់ពី R15 ហើយយើងមកប្រាប់ពី MT ណាបាទ R15 រួមរាល់ឡើងឯងមាន3គ្រឿងមកណាមាន3គ្រឿងបងមែនតើបងគ្រឿងនៅបាទត្រៀមនៅបងគឺតម្លៃខ្ញុំលើកជូនបងបាទព្រោះជូនហ្នឹងណាបាទលោកជូនឲ្យបាទពិសេសមែនតើបងណាដែលស្រឡាញ់ព្រោះរាល់ឡើងណាពេលដែលខ្ញុំប្រាប់ពីតម្លៃបងមានម៉ូតូយកមកវាយដោមកឬមួយមកទិញក៏បានប៉ុន្តែរួមរាល់ប្រញាប់បើយកអស់កុំខឹងមកណាបើគេយកអស់ទាល់តែរងចាំពួកបងអូនច្រើនយល់ហើយម៉ាក់មានតែ3គ្រឿងមកអូនបងកុំមកតែមួយថ្ងៃគាត់មកយកដាក់ឡានដល់2គ្រឿងបាទដាក់ឡាន2គ្រឿងយកទៅបងបាទអូបងធោះណែសុបាយចិត្តជំនួសបងបាទអ្នកឡាយសុខស្មៃមានបងឯងបាទឡាយបានច្រើនអូបាទយើងយកម៉ូតូមកដល់ថ្មីគឺលក់ជូនបងប្អូនវាមកដល់ចាំយូរហើយបាទអូយតម្លៃដល់ចាំនិយាយលេងឆេងមកបាទពិសេសមែនតើបាទបោះយ៉ាងមហាស៊ីនអាយដល់អស់កលាពេកបាទកុំអស់កលាតិចមើលអាយដល់បាទគៀកមកខែ4300បញ្ចុះត្រឹមតែប្រហែលអាយដល់ប្រហែលតើ34003,400បងមកទិញខ្ញុំហ្វ្រីបង100ទៅវិញតតែ3,300បាទ020បងណា020បាទនេះតតែ3គ្រឿងនឹងទីទេចំណែកខ្ញុំយ៉ាងនិយាយថាចេះអាយដល់បាទយើងអាចសន្យាថាសរីក្រោយតម្លៃហានទៀតបងអាចខំមកសួរបានបងប៉ុន្តែ3គ្រឿងនេះគឺតម្លៃប៉ុណ្ណឹងណាបាទប៉ុន្តែមានតែ3គ្រឿងហ្នឹងឯងប៉ុន្តែបើចង់បានតម្លៃក្រោយអាចឡើងថ្លៃលើនឹងទៀតឬមួយក៏នេះអរិយប្រហែលជាថ្លៃលើនឹងទៀតបាទចឹងបញ្ញាប់លឿនរត់ទៅណាបញ្ចាក់ក៏ច្បាស់បងណាឲ្យមកឲ្យទាន់មានម៉ូតូអាតង់យកមកជុំមានអាតង់បាទតង់តម្លៃវា1000ជាងថែមតែ1000ជាងបានសេរីថ្មីជីអូយបាទពិសេសមែនតើជីតែស្ដោះកំណើជីតែប៉ុនតែទៀនបើជីឡាន5-7គេអត់ទៅលយគេថាលយឯងដល់ជីអានេះបងគេសរសើរថាលយបាទបងយកទៅគិតបាទបិទហាងម៉ោងប៉ុន្មានអូហាងអូនដាក់ចាប់ពីម៉ោង6ព្រឹកបិទម៉ោង7ល្ងាចប៉ុន្តែពេលបិទឡានបងអាចមិនម្ដងទៀតបងមិនច្រើនមែនតើចឹងបងអាចមកទិញបានទីតាំងនៅមកកៅរស្មីមកណាបាទពិសេសមែនតើបងអូយហេងហេងមែនតើអានេះអាមុនតែមិញឡាយមកគ្រឿងគាត់រត់មកប៉ះលុយហើយប្រមាណថាបយោមកបាទកន្លែងគេអត់តមានលក់ទេហូយមានបងបាទពិសេសមែនតើកំងមកបងបាទមានងាយមានទេមិនងាយមានទេតែទៅគឺក្នុងកំងច្រើនដាក់មានគេថាមានតែមួយហ្នឹងបាទបើតែថ្ងៃគេតាំងតែចេញឯងយើងមិនមានគាត់តែមកខែបងជួយស្យាមមកបងដល់តែចៃដល់តែប្រឹងប្រែងមែនទេទៅបានមកដល់បាទពិសេសមែនតើបាទឥឡូវបញ្ជាក់តម្លៃ R15 ទៀត3គ្រឿងណារួមរាល់ណា3គ្រឿងនេះគឺតម្លៃ4,300ចុះតោ3,400បងណាមកតិចខ្ញុំបាទ free 100ទៀតវិញអញ្ចឹងតោតា3,300ឯណាបាទ3,300បងតិចឲ្យខ្ញុំ free ប្រាក់លេខជូនគាត់មានប្រាក់លេខភ្នំពេញស្ដាប់1K ហើយបាទបងអ្នកនៅខេត្តក៏បានប្រាក់លេខភ្នំពេញបងអ្នកនៅភ្នំពេញក៏បានប្រាក់លេខភ្នំពេញណាសូមបញ្ជាក់បងណា free ប្រាក់លេខភ្នំពេញជូនគាត់បងណាបាទម៉ូតូមកវាយដោក៏ free មកទិញក៏ free បងបងអ្នកជូនមកមានតែតែទៀតបាទពិសេសមែនតើបញ្ជាក់បងណា3,400ព្រីបង100ទៅវិញតើតា3,300ប៉ុន្តែមានតែ3គ្រឿងហ្នឹងទេបើបងយកក្រោមគ្រឿងទៀតក៏អត់មានដែរបាទសូមបញ្ជាក់បងមើលឡាយបាទពិសេសមែនតើថ្ងៃយករត់បងមើលឡាយរហងៃដឹងហីបងអ្នកដើមឡានឡាយរហងៃក៏ដឹងហីដាក់អស់ដាក់អស់ខាងលទ្ធភាពលក់លើពីមួយថ្ងៃពីរថ្ងៃបងមើលឡាយដឹងហីលក់ដាច់មែនតើលក់ដាច់មែនតើអត់មានតាមអីអត់មានឡាយនឹងនិយាយថ្លៃគេអត់មានឡាយក៏តាមវាអស់បាទចុះមកលេងបងយកឡាយមកដាក់មក2គ្រឿង3គ្រឿងអំធីសេរ៉ូថ្មីបាទសេរីថ្មីបងបាទពិសេសមែនតើយ៉ាឡើងដល់អំធីនេះបាទទៅពីថៃវិញទិញ2គ្រឿងអូយបាទដូចបងតាមថ្ងៃបាទមកយកអែតិច15នេះ2គ្រឿងបង2គ្រឿងបងជឿមើលភ័យលទ្ធភាពក៏ដាក់ឡានមកយកមកបងថតឲ្យបងប្អូនមើលទៀតបាទតួបិទប្រកាសថ្ងៃឡាយគាត់ប៉ុណ្ណាមិនមែនចេះតែឡាយឡាយនេះអាយដល់គេលក់តែ4,000 5,000ហើយអាយដល់ឲ្យលក់3,300ទីកោះតានីបងណាតែមកឲ្យធន់មកឲ្យតន់បងឡាយនេះគឺតម្លៃបិទប្រកាសបាទបងប្អូនគឺតម្លៃប៉ុណ្ណោះខ្ញុំអត់លឺនិយាយលេងតើទេគឺខ្ញុំនិយាយម៉ែមកណាគឺខ្ញុំឡាយដាក់អស់បាទតម្លៃប៉ុណ្ណោះបាទ
បងប្អូនថាពិតជាអស្ចារ្យមែនថ្ងៃនេះមើលឡើង 1K ហ្មងអូវ៉ាវ៉ាហេមែនតើបងអរគុណចាមែនតើអញ្ចឹងយើងដល់កន្លែង MT របស់គ្នាបងណាតែគេដឹងតាមសម្លៃអឹមធីរបស់គ្នាអត់មកបើតែខ្ញុំបញ្ជាក់ខ្ញុំតារៅនេះមានតែមួយនឹងទេមានតែមួយទេបងណាតែគាត់មកយកគឺទិញយកទៅលក់ក៏ចំណេញខ្ញុំនិយាយត្រង់បើលក់ទៅលក់ក៏ចំណេញបើយកទៅជីកគឺមកចង់និយាយមកកក់ខ្មែរមានតែប្រហែលគ្រឿងអឹមធីបើម៉ាក់សុំមកតែឯងហើយអឹមធីទៅមានលក់មែនអត់មានទេបងឯងក៏មិនដឹងថាប្រាំនេះអត់មានទេបើមិនសូវទេបងបើមិនងាយកំងទេបងណាបាទពិសេសមែនតើឥឡូវឯងដល់ហើយឥឡូវតែលក់អានឹងតែមួយឯងគេអរច្រើនអត់មានឥឡូវយើងប្រកបអាកន្លែងទូទូទីចិត្តបាទអញ្ចឹងឥឡូវទៅទៀតខ្ញុំប្រាប់អំទីឥឡូវយើងទៅមុខផ្ទះទីចិត្តបាទទៅមុខផ្ទះតិចបងបាទចិត្តមកខែបងទីទាំងអស់គ្នាហើយបាទមកខែមកបងបាត់ឡាយឲ្យបងប្អូនមកតែងហ្មងណាអញ្ចឹងអំទីខ្ញុំសូមបាត់ទូទូបាត់ទូទេបងប្អូនសំខាន់ណាបាទប្រាប់ពីកន្លែងបាត់ទូទេខ្ញុំប្រាប់ពីអស់ម៉ូតូមុខផ្ទះអស់ហើយខ្ញុំប្រាប់អំទីយើងបាត់ឡាយមកបាទបាត់ឡាយហ្មងបងបាទបងប្អូនមកយកបាទបាទបងប្អូនចង់មកយកល្ងាចចឹងឬស្អែកទៅឲ្យអូយបាទមកខែពេញបាទខប់ខប់បាទខប់ខប់ហ្មងបងសំបញ្ជាក់បាទខ្ញុំសំតម្លៃអំធីនេះសំបាត់ទូទេណាបាទខ្ញុំសំប្រាប់មកគេចឹងខ្ញុំប្រាប់ប្រទេសខ្ញុំមកដល់អំធីគឺបញ្ចប់ហ្មងបាទបញ្ចប់បាទបិទវគ្គធ្វើអំធីហ្មងបងបាទរੂរន់ឡើងបងស្អាតមែនតើរੂរន់ឡើងបងណាអរគុណច្រើនមែនតើពុកម៉ែបងប្អូនដែលស្រឡាញ់គាំទ្របាទម៉ាសិនចឹងចឹងបងបាទបាទអាយដោអូកាឡាដាអើយបាទអត់អស់ហើយបងបាទប្រាប់ហើយបាទបងប្អូនមកទិញបាត់ហើយកុំភ័យដឹងតែបានហើយដឹងតែបាត់ហើយបងបាទតម្លៃនេះមកកុំឡាយលក់តัวយកបាទលក់តัวហ្មងបងបាទឃើញខ្ញុំនៅថៃបានអត់បងអើយបាទដឹងហើយឯងទទួលដាច់មែនទេបាទបងដែលគាត់ចង់ជីកលីបគាត់មានអាសង្ជីអត់ទូលអេសចាត់ទេបាយដូវបានបងបងចំណាយ1200ចុះដល់1000បានអេសទទួល15យកជីបាទពីមុន3000ជាងឥឡូវបងមកទិញហាងអូនលក់តាម1000ថ្លៃតាម1000ទេបងបងជីកាជេបុនសន្តានគូកំក្រៅជីតន្ទះបងប្អូនដល់មកកលិបហើយបងអត់ចេះជីបរិញ្ញាបត្រ10នាទីចេះជីចុះបងប្អូនអត់ចេះជីម៉ូតូធំអស់បរំទេបងបាទពិសេសមែនតើបង1200ចុះតាំងតែ1000ទេបងបាទបាន1000យកទៅជីបងលុយមែនតើបាទពិសេសមែនតើបងតម្លៃធូរ1000បានយកទៅជីបងរួមរំប្រញាប់ដល់ដាក់20អស់20ដាក់10អស់10បាទអូយបងប្អូនណាចំណាយតែ1000បានម៉ូតូធំជីបងណាហើយកលិបបងអេសកលិបបងបាទខ្ញុំនៅតែសំណាញ់ចេញដំបង3000ជាងមកណាដល់តែអ្នកមានមិនមានលុយជីខ្ញុំនិយាយចឹងមកបាទពិសេសមែនតើសម្រាប់បងចំណាយតែ1200ចុះដល់1000បានអេសជីបាទបងប្អូនណាឡាញទៅធំរួមរាល់មកយកយ៉ាមហាបងអេស35ណាតម្លៃតែ1000ណា17ថ្ងៃនេះមានតែមួយទេចូលទៅ2ទៀត3ចឹងតម្លៃវា1800បងណាមកទិញ1500អូយបាទពិសេសមែនតើមកយកមែនណាបាទហើយបងប្អូនចង់បាន XR តម្លៃ2800ចុះដល់2000 SR មានប្រហែលចាំអត់តម្លៃអំធីទាំងអស់គ្នាបងណាកន្លងទៅណាបង1700ដល់1400បាទលោកមានតម្លៃចាប់ពី1700 1800បច្ចាក់ម្ដងទៀតបងណាលោកមានតម្លៃចាប់ពី1700 1800 21 22បាទអេតើច្រើនមែនតើគូសាក៏ច្រើនដែរបងបាទតម្លៃនោះរត់តម្លៃត្រឹមតែ1000ទេបងណា1000អញ្ចឹងឥឡូវឯដល់ប្រាប់ទីតាំងឲ្យយកប្រាប់ពីតម្លៃអំធីហ្មងបាទតណាតណាទៅទៀតអូតម្លៃនឹងអំធីទាំងអស់គ្នាបងបាទពិសេសមែនតើទីតាំងស្រួលរត់ទេបងមកពីម្បងមូលនេះកងហ៊ីងមកណាបងមកត្រង់ស្ទប់សាអូអស័យបងមកត្រង់ទៀតហាងនំអសរាបងមកជួលលោកកងបងណាផុតពីមកជួលលោកកងគឺដល់ហាងបងអូនឯងរត់សុភាទិញនឹងលក់ម៉ូតូគ្រប់ប្រភេទលេខគណៈតំណមានលេខ010 907 17លេខខ្សែទៀតលេខ09 96 32 14ជាប់នឹងប៉ាន់ណូឆ្នាំ8នេះហ្មងបងសាអូអស័យពងតម្លៃតបលៀងរលឹមស្រិចស្រិចបងបាទស្រួលរមែនតើទីតាំងបងអូនបាទអូនមកដល់មកកៅតែមានតែមួយគត់ប្រាក់រដ្ឋវាមិនមែនសំពៅមាសទេមិនមែនគេរំទេហាងអូននៅចំពីមុខកៅបាទពិសេសមែនតើបងមានលេខតាមតូន10977បាទចាំបងបងណាចង់ជី S តម្លៃត្រឹម1000មកណាបាទ2000ពិសេសមែនតើមករួមចាំយូ MX 1200ប្រាក់ពីតម្លៃ MT ហ៎បងបាទ MX 1200លក់តែ800ទេបងណាបាទពិសេសមែនតើអូយបាទពុកម៉ែបងប្អូនចាំយូរមែនតើអំធីបាទឥឡូវ idol បាទឡើងហើយបាទចាំដែរបងឥឡូវរៀបរាប់ពី S តម្លៃ1200ដល់1000បាទលុប1700 1800 1122អស់ហើយបាទអស់ខ្លះតម្លៃយក3000ជាងចុះដល់2800 free 200000ដល់តោ2700 free ដាក់លេខអស់ហើយអស់ហើយទីវាអស់មក2300 1800អស់ហើយអស់ហើយ1800ចុះដល់1500ហើយបាទប្រាប់ហើយអាចតិច15 2020បាទបងប្អូនបងប្អូនអត់ចេះ020បង020បាទមកទៀតហើយ15 4300លក់ជូន3400 free 100ចុះ3300មានតោឲ្យដូរបាទពិសេសមែនតើបងមានបាទលុបឲ្យ92800ចុះដល់21ត្រឹមតែឆេអូ20អូអូបាទ
ទេ15 2019 2009 លោកជូន 2005 បាទមានតាមកំដៅដៃមានស្រាមលយ1000មានលយគឺលយមកបាទសូមស្ដាប់សលេងអំធីតិចបងបាទស្ដាប់បានបងបាទអូខេបងណាបាទពិសេសមែនតើបងទីជាអូស្ត្រាលីហើយបាទចូលមើលមកបងជួយ share ទាំងអស់គ្នាបងស្រឡាញ់បាទបាទ idol ឡើងហើយបាទមិនធម្មតាទេឡើងហើយបងបាទយ៉ាឡើយយើងតែប្រាប់តម្លៃនៅក្រៅមកបាទប្រាប់តម្លៃនៅក្រៅមកពុកម៉ែបងប្អូនបាទឥឡូវ idol សុំជីកតិចទេបាទសាតិចមកបាទបោះឥឡូវបងប្អូនណាកូនតោជីអំធីប្រាប់ពីតម្លៃបាទជីរៀងមកមើលតិចតើបាទយើងនៅប្រាប់ពីតម្លៃបងណាបាទស្រុកខ្មែរមានហាងបងឡាយបានមួយខែអេបាទបាទមិនធម្មតាទេបងបាទបាទថ្ងៃនេះបានមួយខែបងបាទលយមែនតើលយមែនតើបងជីទៅបងអូជីទៅបងគេមានតែគ្រប់ត្របាទឆ្លាញ់គ្រប់ត្រជួយឲ្យបេដងមេដៃបាទពិសេសមែនតើបងអំធីបងមិនងាយមានទេបងណាបាទនេះអត់បានទេមកអូញ៉ាំបាទញ៉ាំអត់បានទេបងហោះបាទដោយតាមដៃបាទអែមមែនតើបាទជួយទូរស័ព្ទបងបាទឆ្លាញ់គ្រប់ត្រជួយ share ទាំងអស់គ្នាបាទជួយចែកម្លែកបងបាទម៉ូតូតំតែម្ដងថ្មីបាទពិសេសមែនតើអូយលយមែនតើបងបាទបាទឥឡូវជីតាំងតិចបាទមកមិនតាន់ដល់ចាំមើល live ប៉ុណ្ណាឥឡូវជីតាំងឲ្យប្រាប់ពីតម្លៃយកមកណាបាទមកឲ្យបាទឲ្យដរជីសាឲ្យបាទឆ្លាញ់គ្រប់ត្របាទមើលរៀងពីក្រោយតិចទៅបងសាមែនតើលយមែនតើមកណាអំផ្លាស់បងបាទលយកប់សេរីហ្មងបងកង់ក៏លយដែរបងណាបាទពិសេសមែនតើបាទឆ្លាញ់គ្រប់ត្រជួយ share live ឲ្យទាំងអស់គ្នាបងបាទអែមមែនតើបងបាទឲ្យដរមកវិញហើយបាទអែមអញ្ចឹងបងណាមកហើយបាទអែមមែនតើបាទពិសេសមែនតើបងណាលយណាស់បាទលយណាស់លយណាស់បាទជួយ share ទាំងអស់គ្នាបងបាទអែមណាស់បាទមកហើយបាទអូបាទអូយអែមមែនតើបងខ្លាំងមែនតើបាទខ្លាំងណាស់បាទឥឡូវប្រាប់ពីតម្លៃអំធីទាំងអស់គ្នាថាអាយដូកូនចៅចូលក្នុងបាទប្រាប់ពីតម្លៃអំធីទាំងអស់គ្នាហើយបងប្រាប់ពីតម្លៃអំធីទៅបាទរៀងបាទរៀងបងបាទពិសេសមែនតើបងបាទអរគុណច្រើនមែនតើពុកម៉ែបងប្អូនបាទកម្មក៏លយដែរបងបាទពិសេសមែនតើបងម៉ូតូបាទមានតែមួយទេបងណាមកមិនតាន់ណាបាទមកមិនតាន់បងដល់ចាំមើលឡាយទៀតរុះរាន់ឡើងបងចូលប្រាប់ពីតម្លៃគាត់មកបាទរុញចូលប្រាប់ពីតម្លៃហ៎បាទបាទបាទស្រឡាញ់គ្រប់ត្រួតជួយឲ្យបេដងមេដៃមួយមកបងបាទពុកម៉ែបងប្អូនជួយ share ទាំងអស់គ្នាបងបាទអែមមែនតើបងណាបាទពិសេសមែនតើមុខកាចហ្មងបងបាទស្អាតមែនតើលយណាស់បាទអំធីហ្មងបងអូយតិចបាទប្រាប់ពីតម្លៃហើយបងកំពុងតែរង់ចាំថាអំធីថ្ងៃនេះមកដល់ហាងរដ្ឋបាលមានតែមួយគ្រឿងតម្លៃលើជួយបងប្អូនប្រហែលបងប្អូនកំពុងតែរំទេះសាបាទរំទេះសាមែនតើ idol ប្រាប់ឲ្យលឿនមក idol អូបាទបងតែសូមបញ្ជាក់ជូនទៅដល់ពុកម៉ែបងប្អូនមានតែមួយគ្រឿងទេបងណាបាទចង់បានតើតែកំងតើតែរងចាំបាទបងតែរួមរាន់ប្រញាប់ឡើងមានតែមួយគ្រឿងមានម៉ូតូយកមួយដុលអញ្ចឹងឥឡូវនេះកុំឲ្យបងប្អូនរងចាំយូរតម្លៃខ្ញុំលើកជូនបងតម្លៃ4300បញ្ចុះត្រឹមតែ3800បងមកតិចខ្ញុំព្រី200ដល់តែ3600អូបាទបញ្ជាក់មកដល់ទៀត4300ចុះដល់3800ព្រី200ទៅវិញដល់តែ3600ទេ3600ខុសត្រូវមួយអឺអែតែ15តែ200ទេបាទចុះមួយណាក៏បានដែរបងណាបាទរួមរាន់ប្រញាប់ដល់រួមរាន់ប្រញាប់ដល់បងប្រម៉ូននឹងពិសេសបងមានតែមួយគ្រឿងហ្នឹងមានម៉ូតូអសង្ឃបាទមានអសង្ឃខែដល់1000ជាងទេបាទចុះអសង្ឃយក1000ជាងមិនថែតាម1000ជាងបានបាទពិសេសមែនតើបងសាមែនតើកលីបមែនតើបងបងដល់ពីតម្លៃអំធីណាដឹងហើយបង4300ចុះសោះ3800ព្រី200 3600បាទរួមរាល់សញ្ញាប់ឡើង3600បានអំភ្លីបាទពិសេសមែនតើហើយទីតាំងមាននៅទូលមកតោអីម្ដងលួចក្នុងបានលួចកង់ខាងក្នុងតាផ្លាក់រដ្ឋាភិបាលមានតែមួយគត់ប៉ុណ្ណាបាទមិនមែនទីរំទេមិនមែននៅទីតាំងនៅសំពៅមានទេគឺទីតាំង3600បងពីមកតាអូរស័យបាទពិសេសមែនតើអាយដងនិយាយចឹងបងណាបាទរុះរាន់ឡើងបងមកមិនតាន់ដល់ចាំមើលឡាយអូយបាទដឹងដល់កតៅហើយបាទដឹងកតៅហើយបាទអំផ្លា3000ជាងចោះតត្រឹម2800បាទ20000តត2750ព្រីប្រាក់លេខព្រីតាំង20លេខពេលមិនសិនជួយជន់មកការពារបាទពីមួយឲ្យតែតែម៉ូតូនៅហាងរថភាពព្រីទាំងអស់បាទព្រីទាំងអស់បាទចាំឌូមានតម្លៃ1800 2900តត2500បាទម៉ូតូ20តត20តត20 4300ចោះត3400បាទព្រីបង100ទៅវិញចោះ3300អូបាទ3300 300លោកអើយបាទសេរីថ្មីមែនក៏ខ្មែរមានតាមតាមានអាមកកង់ឯមានអាគ្រឿងឯងបន្តបាទចឹងគឺមកកង់ខ្មែរជីបានមុនគេបាទអូយបាទ3000ដើមបានជីមុនគេបាទងាយមិនងាយទេបងចឹងតែតាមទៅដល់9ដល់20ឆ្នាំចង់តែនេះជីហ្មងបាទល
បាទអាយដោអរគុណបងប្អូនដែលបានចូលមើលដល់មកខេតិចបាទអរគុណចា៎ថ្ងៃនេះអរគុណចា៎ដែលបងប្អូនតែងតែគាំទ្រហាងអាយដោឲ្យតែអាយដោមានម៉ូតូថ្មីស្អាតទៅហើយបាទជួយគ្នាបងតែចាំមើលនៅតែជួយមកតែពិសេសគឺគាត់យកម៉ូតូមកលក់ចា៎មែនទេពិសេសគាត់ជួយតបតែយើងទៀតបាទចុះពេលដែលជួយតបតែអាយដោឲ្យតកែចុះបងប្អូនចង់លក់ម៉ូតូយើងលក់ឲ្យគេគេចំណេញបាទបងយកមកលក់ឲ្យអាយដោចំណេញដូចគ្នាបងអានតកែហើយពិសេសគឺចាញ់តម្លៃថ្លៃជាងគេចុះបងម៉ែបងប្អូនចង់យកម៉ូតូមកលក់កំភ្លេចយកមកលក់ឲ្យហាងអាយដោបើអត់យកមកលក់អាយដោបានអីលក់ឲ្យបងប្អូនវិញចាំបងប្អូនយកមកលក់ឲ្យអាយដោផងទីតាំងនៅមកតាអូតៃចាំពេលនេះបងនេះសូមជម្រាបលាបងប្អូនតែប៉ុណ្ណឹងណាដល់ខាងថ្ងៃនេះខ្ញុំត្រៀមតម្លៃម៉ូតូមកដល់ថ្មីថ្មីទៀតចាំខ្ញុំត្រៀមទូរស័ព្ទចាំបងប្អូនកំភ្លេចបន្តិចម៉ូតូរបស់នេះព្រីសាំង20លីត្រប្រេងសិនពីជុំមួយស្វាត់វា6បងមកមុនបានមុនមកក្រោយចូលតែចាំមើលឡាយបើស្ដាប់មិនទាន់មើលឡាយដល់ពេលបានទីតាំងនៅចាំពីមកអូតៃចឹងមកតិចរបស់នេះចឹងសូមអរគុណពុកម៉ែបងប្អូនថ្ងៃនេះគឺបានមកខេបានមកខេបងថ្ងៃនេះគឺបានមកខេអរគុណបងបាទចឹងអរគុណពុកម៉ែបងប្អូនស្តុកសុខសบายរបស់នេះកុំភ្លេចមកជួបមួយឯងដល់នៅទូលមុខអូស័យជម្រាបលាបាយបាយ